คลิปวิดีโอមួយនេះសំខាន់មែនតើបងប្អូនបាទសម្រាប់បងប្អូនចាំមន់បាទគាត់បានកែច្នៃដល់ទឹកសពបងប្អូនបាទដាក់ចំណីមន់បាទដាក់បែបនេះធ្វើឲ្យចំណីហ្នឹងវាធ្លាក់មកมันកំពុងខ្ចាក់ខ្ចាយបងប្អូនបាទមានស្តង់ដារល្អបាទចុះបងប្អូនទៅមើលវីដេអូទាំងអស់គ្នាបាទជីតបងប្អូនមានដល់ទឹកសពទំហំ3លីត្របាទបន្ទាប់មកបងប្អូនត្រូវតែមានហ្វឺតបាទមានហ្វឺតឲ្យគូរង្វង់មូសមួយគាត់ហ្នឹងហើយយកកត្រៃទៅកាត់នៅតាមដែលបងប្អូនគូរង្វង់មូសហ្នឹងបាទបន្ទាប់មកគាត់ក៏ចាប់ផ្ដើមដាក់គម្របដបឲ្យចំនឹងកដាលគូតបាទបន្ទាប់មកយកហ្វឺតចុចចំកដាលបាទដើម្បីចោះរុនបងប្អូនបាទដល់ហើយក៏ចោះហើយបាទត្រូវចោះរុនត្រូវចោះទាំងគម្របដបទាំងគូតដែលបងប្អូនមើលវីដេអូមិញដែលគាត់កាត់មិញបាទគឺចោះទាំងពីរបាទឥឡូវគាត់ចោះបែបហ្នឹងបងប្អូនបាទបន្ទាប់មកបងប្អូនត្រូវទិញរងបាទរងនេះងាយស្រួលរកទេបងប្អូនអាចស្រួលរកតាមលក់នៅតាមគ្រឿងសំណង់បានបងប្អូនបាទគឺស្រួលបាទតើបងប្អូនទៅកាត់រងបាទរងនេះបងប្អូនមកចាំរកទិញក៏បានដែរយើងអាចរកបានតាមផ្ទះបាទឬក៏ស្បែកជើងឲ្យយើងអាចកាត់បានដែរនេះជាប្រភេទរងជាប់បងប្អូនបាទយើងដាក់ចឹងបែបហ្នឹងទៅដើម្បីកុំឲ្យទឹកលិចបងប្អូនបាទកុំឲ្យទឹកជ្រាបបាទបន្ទាប់មកដាក់ប្រឡងចូលបាទបន្ទាប់មកគាត់រឹតឲ្យណែនបាទរឹតឲ្យណែនបែបហ្នឹងបាទដើម្បីងាយស្រួលភ្ជាប់ជាមួយនឹងដបទឹកសុទ្ធបងប្អូនបាទដល់ពេលយើងមូលទៅគឺជាប់បែបហ្នឹងបងប្អូនបាទហើយគាត់ចាប់ដើមមូលហើយបន្ទាប់មកគាត់ក៏ចាប់ដើមចោះគូបាទគូចំមកគូដបហ្នឹងបងប្អូនបាទក្បាលដបហ្នឹងនៃប្រកាប់ហ្នឹងបាទខ្លាញ់គាត់គូហ្នឹងគាត់ត្រូវស្វានចោះរុនបងប្អូនបាទស្វានចោះបាទដើម្បីពេលដាក់ដបនេះគាត់ដាក់ទឹកបងប្អូនណាហ្នឹងរបៀបដាក់ទឹកបងប្អូនបាទចោះតែរុនតែមួយទេបងប្អូនបាទចោះចឹងឲ្យមូលឲ្យណែនឲ្យគាត់ចឹងទៅពេលដែលគាត់ចោះរុនមួយហ្នឹងពេលដែលគាត់ដាក់ទឹកចូលគាត់ត្រូវស្វានដាក់នេះទេបងប្អូនដាក់កៅឡាក់ដើម្បីពួកជាមួយនឹងដែកដើម្បីងាយស្រួលបាទហើយគាត់បន្តនេះកែ502បងប្អូនបាទយ៉ាងអាចបន្តឲ្យជាប់បានបាទតបែបហ្នឹងបាទហ្នឹងគឺជាប្រភេទដាក់ទឹកបងប្អូនណាបាទហើយដល់មួយនេះគាត់ធ្វើជាប្រភេទដាក់ចំណីបាទប្រភេទដាក់ចំណីបងប្អូនតែគូចឹងគូសងខាងចឹងហើយទៅអាលកាត់បងប្អូនបាទអាលកាត់វាបាទអាលកាត់វាចឹងបាទចោះរុនវាសងខាងដល់ពេលដែលចោះរុនសងខាងទៅមានកូនក្បិតមួយបាទដើម្បីស្គីវាកាត់វាបាទហើយវាមានទំហំធំបែបហ្នឹងបាទដើម្បីដាក់ចំណីចូលទៅវាហូរចេញបានល្អបងប្អូនបាទឥឡូវក៏រៀបចំរួចហើយបាទបងប្អូនមើលតាន់បាទមើលទៅគឺអត់ពិបាកទេបងប្អូនឲ្យតែចាប់តាន់បាទឥឡូវគាត់ចាប់ដើមដាក់ចំណីចូលមុនបាទនេះគឺជាកតោចំណីមកបាទក៏ដាក់រួចហើយបាទតបមកគាត់មូសបាទពេលដែលបងប្អូនឃើញពេលដែលរុនគាត់ចោះសងខាងហ្នឹងពេលវាចាក់ចូលទៅធ្លាក់ដល់ពេលដែលមន់ចាក់អស់ទៅវាចាប់ដើមធ្លាក់ទៀតបាទនេះទឹកម្ដងបងប្អូនបាទទឹកនេះបងប្អូនឆ្ងល់ឃើញហូរបាទហូរហាត់អីបានអត់កពុកបាទនៅពេលដែលរុនដែលគាត់ចោះកហ្នឹងបាទរុនដែលគាត់ចោះកមួយហ្នឹងដល់ពេលទឹកវាហូរពេញទៅពេញអាគូតកដងហ្នឹងទៅគឺវាមិនអាចហូរបានទៀតទេបាទគឺវាពេញធំនឹងវាដូចទឹកអូតូអញ្ចឹងបងដូចប្រើម៉ូទ័រអញ្ចឹងបាទអញ្ចឹងវីដេអូមួយនេះគឺសំខាន់មែនតើបងប្អូនបាទសម្រាប់បងប្អូនចាប់មន់បាទធ្វើបច្ចេកទេសដូចគាត់នេះ
មើលទៅពិតជាល្អបងប្អូនបាទទីមួយមានអនាម័យល្អបាទហើយទៅជួយដល់សុខភាពមាន់ទៀតបងប្អូនបាទมันមានមេរោគបាទមើលទៅគឺមានស្តង់ដារអនាម័យល្អបងប្អូនបាទមើលទឹកបាទពេលតែមាន់ផឹកអស់ទៅវាចាប់ផ្ដើមហូរទៀតបាទពេលទឹកហូរវាហូរលិចអារុននឹងទៅអញ្ចឹងលិចរុននឹងទៅទឹកនឹងវាអត់ហូរទៀតទេបងប្អូនបាទល្អមែនតើបាទវីដេអូដែលគាត់ចែករំលែកមួយនេះពិតជាល្អមែនតើបងប្អូនបាទសម្រាប់បងប្អូនចំមាន់បាទ